ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមចន្ទរពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រោះដែលមានសម្រាប់រាត្រីនេះខ្ញុំព្រះករុណាអាត្មាភាពសូមវិភាគប្រគិនជុំវិញប្រធានបទអំពីការប្រកាសអំនួតអ៊ូតក្តែងប្រាប់គេឯងថាឈ្នះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលហ៊ុនសែនបានទៅចូលរួមពាក្យអាវឈ្នះតែខ្លួនជាបុគ្គលចាញ់គឺពាក្យអាវឈ្នះកាលពីម្សិលមិញប្រកាសថាខ្លួនឈ្នះគ្រប់ពេលតែមិនហ៊ានបង្ហាញអំពីអ្នកចាញ់ពិតប្រាកដហើយក្នុងប្រធានបទរបស់ខ្ញុំគណៈអាត្មាភាពនៅក្នុងការផ្សាយវិភាគប្រគិននឹងជួនញាតិញោមសម្រាប់រាត្រីនេះគឺអំពីអំនួតអ៊ូតថាឈ្នះតែមិនហ៊ានប្រាប់អ្នកណាជាអ្នកចាញ់ពិតប្រាកដហើយអ្នកណាជាអ្នកទទួលផលអំពីអំនួតឈ្នះរបស់បុគ្គលហ៊ុនសែនចិនដានពោអញ្ចឹងការអញ្ជើញចូលមកដល់របស់ញាតិញោមក្នុងបន្ទប់ផ្សាយបន្តផ្ទាល់របស់ខ្ញុំគណៈអាត្មាភាពនេះហើយខ្ញុំគណៈអាត្មានឹងធ្វើការចែករំលែកព័ត៌មាននៃការផ្សាយបន្តផ្ទាល់នេះមួយចំនួនហើយក៏នឹងធ្វើការវិភាគជូនញាតិញោមជនរួមជាតិឲ្យបានជ្រាបអំពីប្រធានបទនេះឲ្យបានលម្អិតចំនួនពោក្នុងនោះដែរក៏សូមរងចាំតាមដានមើលការផ្ដល់ជាគណិតយោបល់របស់ញាតិញោមដែលចូលមកតាមដានស្ដាប់ការផ្សាយរបស់ខ្ញុំគណៈអាត្មាហើយទទួលយកមតិយោបល់របស់ញាតិញោមថ្ងៃនេះតែញាតិញោមមានយោបល់អីយ៉ាងណាខ្ញុំគណៈអាត្មានឹងធ្វើការបកស្រាយប្រគិននឹងជូនបន្ថែមបើសិនជាញាតិញោមមិនមានយោបល់អីទេអាត្មានឹងនិយាយតែម្នាក់ឯងហើយបើគ្មានសំណួរក៏អាត្មានឹងនិយាយតែម្នាក់ឯងដែរចន្ទរពូហ៊ុនសែនមិនហ៊ានប្រាប់អាត្មាទៅសៀទៅជាមួយនឹងក្រុមផ្សេងចម្រើនពរសូមចម្រើនពរញាតិញោមបកណាគុណម្ចាស់គ្រប់ព្រះអង្គដែលបានជើញមកកាន់បន្ទប់ផ្សាយបន្តផ្ទាល់របស់ខ្ញុំគណៈអាត្មាថ្ងៃនេះទទួលបានសម្លេងច្បាស់ឮល្អទេគណៈព្រោះសាកមើលកាមេរ៉ាភ្ជាប់ជាមួយនឹង microphone ចម្រើនពរសង្ឃឹមថាឮល្អមិនឮសម្លេងគីឡូលងដូចថ្ងៃមុនហើយញោមញាតិទាំងអស់ដែលអញ្ជើញមកកាន់បន្ទប់ផ្សាយរបស់ខ្ញុំគណៈអាត្មាហើយជួយឲ្យជាមតិមើលថាថ្ងៃនេះច្បាស់ល្អទេមិនទាន់ឃើញមានណាឆ្លើយមកចម្រើនពរច្បាស់ហើយអាត្មាក៏មើលញាតិញោមច្បាស់ល្អច្បាស់អូខេស្អាតនឹងអាត្មាចំណាយបច្ច័យទិញ microphone ថ្លៃបន្តិចញោម$230ហើយ$213ប៉ុន្តែនឹកឃើញថាអាចប្រើបានប្រយោជន៍ច្រើនវាគ្រាន់បើជាងយើងទៅទិញបាយឆាន់មួយពេលពីរពេលក៏អស់បាត់ហើយប្រាក់ប៉ុណ្ណោះនោះដូច្នេះយើងគិតថាបបមួយពេលពីរចឹងទៅបាយនៅវត្តដាំបាយវិចតាមផ្លូវចឹងទៅសល់ប្រាក់ទិញ microphone មួយស្អាតឮច្បាស់ដើម្បីបញ្ជូនសំឡេងទៅពំពីអារម្មណ៍ញាតិញោមនៅតាមបណ្ដាញសង្គមក៏ដូចជាអ្នកជាតិនិយមបានតាមដានស្ដាប់ងាយស្រួលចម្រើនពរដូច្នេះសំឡេងឮច្បាស់ល្អខ្ញុំកណ្ដាអាត្មាសប្បាយចិត្តនឹងធ្វើការវិភាគប្រគិននឹងជូនញាតិញោមឲ្យបានជ្រាបអំពីប្រធានបទហ៊ុនសែនអ៊ូតប្រាប់គេឯងក្តែងថាជាបុគ្គលឈ្នះប៉ុន្តែមិនហ៊ានប្រាប់ថាអ្នកណាជាអ្នកចាញ់ពិតប្រាកដចម្រើនពរតែក្នុងការចូលរួមតាមដាន
ស្ដាប់ការអ៊ូតក្តែងក្តែងប្រាប់គេឯងហើយពាក្យអោទាហានយោធាដែលបង្ហាញថាហ៊ុនសែនជាមីទើបព្រីហើយយកច្បាប់ព្រីមកគ្រប់គ្រងប្រទេសកុំចាត់គេឯងដើម្បីអ៊ូតក្តែងក្តែងប្រាប់ថាខ្លួនជាអ្នកឈ្នះនោះតែញោមទាំងអស់គ្នាដែលបានតាមដានស្ដាប់ព្រឹត្តិការណ៍3យប់3ថ្ងៃដែលហ៊ុនសែនប្រកាសបើកកាលពីម្សិលមិញនេះមានស្ដាប់ឮចំណុចណាដែលហ៊ុនសែនហ៊ានប្រាប់ថាមានអ្នកចាញ់ទេតែអ្នកណាជាអ្នកចាញ់ពិតប្រាកដនៅក្នុងការប្រកាសថាឈ្នះនេះចំនួនពោហើយអ្វីដែលយើងចង់ធ្វើការវិភាគនិងសិក្សាឲ្យស៊ីជម្រៅនោះថាតើអ្នកណាជាអ្នកទទួលផលធំអំពីយុទ្ធនាការឬក៏យុទ្ធសាស្ត្រឈ្នះរបស់លោកហ៊ុនសែននេះចំនួនពោយើងបានធ្វើការសិក្សាអំពីមូលហេតុដើមបញ្ហាដើមរបស់បុគ្គលហ៊ុនសែនដូចជាអ្នកសរសេរប្រវត្តិសាស្ត្រក្តីអ្នកវិភាគថ្មីនេះលោកគឹមសុខបានលើកឡើងហើយថាហ៊ុនសែនក៏ជាបុគ្គលម្នាក់ដែលរត់ចេញពីប្រទេសរបស់ខ្លួនដើម្បីទៅពឹងពាក់ជនបរទេសនៅពេលហ្នឹងហ៊ុនសែនរត់ចេញពីប្រទេសគឺរត់ចេញដោយសារខ្លាចការសម្លាប់របស់ប៉ុលពតហើយហ៊ុនសែនទៅអូសយួនមកសម្លាប់ប៉ុលពតក្នុងពេលដែលហ៊ុនសែនក៏ជាប៉ុលពតដែរដូច្នេះមានន័យថាហ៊ុនសែនបង្កើតព្រឹត្តិការណ៍វ័យប្រហារកាប់សម្លាប់ជាតិសាសន៍ខ្លួនឯងក្នុងរបបប៉ុលពតហើយដើម្បីលៀងខ្លួនថាខ្លួនមិនមែនជាប៉ុលពតមិនមែនជាមីទ័ពព្រីមិនមែនជាជនសាហាវយងខ្លួនទេក៏ទៅពឹងយួនឲ្យមករៀបចំរំដោះខ្មែរដើម្បីបិទបាំងអំពើសាហាវព្រីផ្សៃយងខ្លួនរបស់ហ៊ុនសែនដែលជាមីទ័ពព្រីហើយគិតហ៊ានចេញមកប្រកាសថាគិតជាអ្នកឈ្នះតែគិតក៏មិនហ៊ាននិយាយប្រាប់ជនរួមជាតិខ្មែរនិងពិភពលោកថាអ្នកណាជាអ្នកចាញ់ពិតប្រាកដហើយមកដល់ម៉ោងនេះបើយើងស៊ូរោតើហ៊ុនសែនឈ្នះអ្នកណាឈ្នះទៅលើក្រុមណាឈ្នះទៅលើបុគ្គលណាបើសិនជាយើងលើកពាក្យថាហ៊ុនសែនឈ្នះប៉ុលពតហ៊ុនសែនឈ្នះប៉ុលពតយ៉ាងម៉េចបើហ៊ុនសែនជាកម្មាភិបាលដែរតើហ៊ុនសែនឈ្នះប៉ុលពតយ៉ាងដូចម្ដេចបើហ៊ុនសែនជាប៉ុលពតដែរដូច្នេះព្រឹត្តិការណ៍ដែលហ៊ុនសែនបានប្រកាសព្រឹត្តិការណ៍ដែលហ៊ុនសែនបានធ្វើការសរសេរជាសភៅជាឯកសារផ្សាយជូនញាតិញោមជនរួមជាតិឲ្យបានទេសនាបានមើលបានអានបានស្ដាប់បានឃើញបានឮនោះគឺគ្រាន់តែជាព្រឹត្តិការណ៍នៃការពង្វែស្ថានភាពនិងពង្វែដានអំពីអំពើសាហាវយងក្នុងរបស់បុគ្គលទុច្ចរិតមីទើបព្រីហ៊ុនសែនតែប៉ុណ្ណោះយើងអាចលើកការពិភាក្សានេះមកនិយាយនៅក្នុងរាត្រីនេះបានដោយយើងផ្អែកទៅលើកត្តានៃការពិត3យ៉ាងកត្តានៃការពិតទី1គឺហ៊ុនសែនជាមីកម្មាភិបាលនៅក្នុងរបបប៉ុលពតប្រល័យពូជសាសន៍កត្តានៃការពិតទី2គឺហ៊ុនសែនបានយល់ព្រមចុះហត្ថលេខាអូសយួនចូលមកក្នុងស្រុកមែនដើម្បីសម្លាប់ជាតិសាសន៍ខ្មែរហើយសម្លាប់ក្នុងរូបភាពសង្គ្រោះណាក្នុងទិដ្ឋភាពនេះក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាគុំសប្បាយត្រេកអររីករាយទៅទទួលផលក្នុងរូបភាពសង្គ្រោះធ្វើសង្គ្រោះនៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាសង្ឃៈធម្មៈធម្មៈមានន័យថាទ្រទ្រង់សង្ឃៈមានន័យថាសង្គ្រោះអញ្ចឹងសង្គ្រោះហើយនឹងមានការទ្រទ្រង់ដោយគោរពហើយធម៌សង្គ្រោះរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសង្គ្រោះក្នុងធម៌ទាំង4ទៅសង្គ្រោះគេដោយមេត្តាដោយគេឃើញដោយឃើញគេកើតទុក្ខដោយឃើញគេជួបបញ្ហាហើយទៅសង្គ្រោះប៉ុន្តែរូបភាពដែលហ៊ុនសែនសង្គ្រោះមិនមែនទៅមកសង្គ្រោះដោយមេត្តាទេហ៊ុនសែនបង្កើតព្រឹត្តិការណ៍ចូលរួមកម្មាភិបាលបង្កើតរបបប៉ុលពតបល័យពូជសាសន៍អង្គាហើយដល់ពេលមើលទៅថាខ្លួនឯងបង្កើតរបបនោះបល័យពូជសាសន៍ខ្លួនឯងហើយក្រែងថ្ងៃណាមួយខ្មែរដឹងបានអំពីអរិយាប័ត្រនៃការចូលរួមប្រល័យពូជសាសន៍ឯងក៏ហ៊ុនសែនបានស្ទុះចេញពីបន្ទាយរត់ចេញពីព្រំដែននៅក្នុងគណៈដែលប៉ុលពតចាត់ចែងឲ្យហ៊ុនសែនជាអ្នកការពារព្រំប្រទល់ច្បាំងជាមួយនឹងយួន
ប៉ុន្តែហ៊ុនសែនមើលឃើញថាយួនជាដៃគូសហការយួនជាដៃគូដែលអាចជួយលើកបន្ទុកហ៊ុនសែនឲ្យឈ្នះលើអ្នកទន់ខ្សោយពិតប្រាកដគឺខ្មែរហ៊ុនសែនបានផ្លោះរបងហ៊ុនសែនបានផ្លោះព្រំប្រទល់រត់ទៅធ្វើជាពុតឲ្យយួនចាប់ដាក់គុកដើម្បីឲ្យលាក់បាំងមនុស្សពលរដ្ឋខ្មែរដែលខ្វះចំណេះដឹងប្រវត្តិសាស្ត្រនយោបាយពិតប្រាកដក៏មើលឃើញថាហ៊ុនសែនជាជនរងគ្រោះពិតប្រាកដហើយពេលហ៊ុនសែនរត់ផ្លោះចេញពីព្រំប្រទល់ទៅរយួនមកជួយសង្គ្រោះខ្មែរក៏ហ៊ុនសែនត្រូវបានយួនគេធ្វើទរណកម្មធៀបពិតគេចម្រាញ់មនុស្សឯងគេចម្រាញ់គេបង្កើតព្រឹត្តិការណ៍នឹងដើម្បីទប់ទល់គេបង្កើតព្រឹត្តិការណ៍នឹងដើម្បីបិទភ្នែកអ្នកដែលមានចំណេះចេះដឹងផ្នែកប្រវត្តិសាស្ត្រនយោបាយគេហៅ political history អញ្ចឹងហ៊ុនសែនគិតបង្វែរបានអានឹងគិតទី1ការពិតទី1កតាការពិតទី1គឺគិតជាកម្មាភិបាលជាមេកម្មាភិបាលជាអ្នកសម្លាប់ខ្មែរដែរក្នុងរបបហ្នឹងហើយគាត់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមើលឃើញថាគាត់ជាអ្នកសង្គ្រោះដោយមេត្តាធម៌គាត់ត្រូវទៅធ្វើខ្លួនជាជនរងគ្រោះគាត់ធ្វើខ្លួនជាជនរងគ្រោះមកសង្គ្រោះជនរងគ្រោះគឺសង្គ្រោះខ្មែរក្នុងរបបបល្ល័ង្កពូជសាសន៍តែមិនមែនហ៊ុនសែនជាជនរងគ្រោះទេហ៊ុនសែនជាអ្នកមេគំនិតបង្កើតរបបសម្លាប់ខ្មែរគឺហ៊ុនសែនជាមេកម្មាភិបាលដែលសម្លាប់ខ្មែរពិតប្រាកដហើយបើសិនជាហ៊ុនសែនមិនអោយយួនដាក់គុកប្រជាពលរដ្ឋខ្មែរគិតថាហ៊ុនសែនសុំកលុំនឹងយួនដូច្នេះហ៊ុនសែនធ្វើជាអោយយួនដាក់គុកមួយរយៈក្រោយមកហ៊ុនសែនត្រូវទទួលបានមនោគមបំពាក់បំពន់ពីយួនហើយចុះកិច្ចព្រមព្រៀងជាមួយយួនអូសយួនមកចូលរំលោភបំពានមនុស្សបូរណភាពទឹកដីខ្មែរនេះកតាការពិតទី2នេះឯងដែលហ៊ុនសែនលៀងខ្លួនបានយ៉ាងស្រឡះហើយយើងគិតថាហ៊ុនសែនជាអ្នកឈ្នះប៉ុន្តែដូចជាការស៊ូជាសំណួរពីខាងដើមរបស់ខ្ញុំគណៈអាត្មាថាហ៊ុនសែនប្រកាសអួតក្តែងប្រាប់គេឯងថាឈ្នះប៉ុន្តែរអ្នកចេញមិនឃើញហើយហ៊ុនសែនមិនហ៊ានប្រកាសជាជំហរដោយស្មោះត្រង់ថាអ្នកណាជាអ្នកចេញឥឡូវហ៊ុនសែនប្រកាសឈ្នះអ្នកណាដោយថ្មលឹងចឹងឈ្នះអ្នកណាបើប្រកាសថាឈ្នះពលពតបើហ៊ុនសែនជាមីកម្មាភិបាលក្នុងរបបពលពតដែរដូច្នេះគាត់ឈ្នះអ្នកណាបើហ៊ុនសែនប្រកាសថាឈ្នះមកលើខ្មែរមានន័យថាហ៊ុនសែនសហការជាមួយយួនមកជីជាខ្មែរដូច្នេះថ្មសូមបិណ្ឌបាតទៅនាយករដ្ឋមន្ត្រីដែលបោះឆ្នោតមិនបើឱកាសទលាយបោះឆ្នោតមិនចំហបោះឆ្នោតពង្គប់កិច្ចឲ្យហើយនាយករដ្ឋមន្ត្រីពង្គប់កិច្ចឯកបៈនេះសូមឲ្យនាយករដ្ឋមន្ត្រីមានភាពក្លាហានហ៊ានបង្ហាញឲ្យពិតប្រាកដថាអ្នកណាជាអ្នកចាញ់ពិតប្រាកដហើយឲ្យហ៊ានប្រកាសពិតប្រាកដថាតើអ្នកណាជាអ្នកទទួលផលអំពីយុទ្ធសាស្ត្រឈ្នះរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនចុះបើហ៊ុនសែនហ៊ានប្រកាសថាឈ្នះមិនហ៊ានប្រាប់អ្នកចាញ់ផងឈ្នះអ្នកណាហើយបើហ៊ុនសែនមិនហ៊ានបង្ហាញសមិទ្ធផលពិតប្រាកដអំពីយុទ្ធសាស្ត្រឈ្នះនឹងផងតើឲ្យយើងទទួលស្គាល់ថាហ៊ុនសែនបានដឹកនាំឈ្នះយ៉ាងដូចម្ដេចឈ្នះស្អីឈ្នះអ្នកណាឈ្នះយ៉ាងណាជំរានពោអានឹងយើងទទួលយកអត់កើតទេញាតិញោមអញ្ចឹងជុំវិញសំណួរដែលអាត្មាបានលើកឡើងសួរញាតិញោមនៅពេលនេះញោមយកទៅត្រូវរីពិចារណាហើយលើកជាសំណួរសួរទៅហ៊ុនសែនហើយធ្វើជាចម្ងល់ធ្វើពលរដ្ឋម្នាក់ដែលចេះឆ្ងល់ហើយអាត្មាសូមអោយគណិតយោបល់ទៅញាតិញោមជនរួមជាតិខ្មែរគ្រប់រូបគ្រប់មជ្ឈដ្ឋានអោយចេះធ្វើការពិភាក្សាគ្នាហើយនឹងចេះធ្វើការថ្លែងក្នុងរូបភាពពីរយ៉ាងបើសិនគេប្រកាសអ្វីមួយសូមញាតិញោមសម្លឹងទៅមើលហេតុហើយបើគេអួតថាគេបានផលអ្វីមួយសូមញាតិញោមទៅយកផលទៅប្រៀបជាមួយហេតុអញ្ចឹងបានក្នុងពុទ្ធសាសនាព្រះបរមគ្រូនៃយើងព្រះអង្គត្រាស់ប្រកាសសម្ដែងពីហេតុនិងផលហេតុនិងបច្ច័យណាហេតុដែលកើតឡើងវាមានស្អីជួយរួមផ្សំឲ្យកើតហេតុនឹងកើតឡើងអញ្ចឹងបើមានបច្ច័យស្អីជាផលបើបច្ច័យនឹងមានតែគ្រឿងទ្រទ្រង់ណាបញ្ហាទាំងឡាយទាំងពួងវាកើតមកវាមានរឿងទ្រទ្រង់អញ្ចឹងវាមានរឿងទ្រទ្រង់អញ្ចឹងស្អីជាផលនៃការទ្រទ្រង់អស់ហ្នឹងអញ្ចឹងបច្ច័យដែលឲ្យយួនចូលមកស្រុកខ្មែរគឺដោយសារផលដែលយួនមកលើតបាក់ទឹកដីខ្មែរផលដែលយួនមកក្រេបជញ្ជក់យកធនធាននៅលើទីផ្សារខ្មែរនៅលើទឹកដីរបស់ខ្មែរមកដល់ថ្ងៃនេះពី79ម៉ោងហ្នឹងគឺបច្ច័យរបស់វាហ៊ុនសែនព្រមរត់ផ្លោះព្រំដែនទៅឲ្យយួនដាក់គុកហើយទទួលមនោគមចូលឲ្យយួនមកស្រុកវិញអានឹងជាបច្ច័យ
អញ្ចឹងផលនៃបច្ច័យអស់ហ្នឹងគឺហ៊ុនសែនធ្វើឲ្យខ្មែររងគ្រោះហ៊ុនសែនដឹកនាំប្រើប្រាស់តែអំណាចរបបនៃកម្មាភិបាលទួតព្រីគំតិចអ្នកដទៃដែលមានយន្តការជាតិនិយមពិតប្រាកដហ៊ុនសែនគំតិចចោលអានេះជាផលញាតិញោមផលនៃបច្ច័យដែលហ៊ុនសែនបានរត់ចូលព្រំដែនយួនពុតឲ្យយួនចាប់ដាក់គុកដើម្បីដុតភ្នែកមហាជនថាហ៊ុនសែនជាជនរងគ្រោះម្នាក់ហើយវិលមកសង្គ្រោះជនរងគ្រោះដូចគ្នាឃើញទេអញ្ចឹងល្បិចទាំងអស់នេះគឺហ៊ុនសែនមេរៀបជាមួយនឹងមីមនោគមរបស់គេយួនហាណូយដូច្នេះទាំងអស់គ្នាញាតិញោមសូមមេត្តាកុំត្រេកត្រអាលកុំត្រេកអរកុំចូលរួមនឹងព្រឹត្តិការណ៍ឈ្នះឈ្នះ3យប់3ថ្ងៃបើសិនជាញាតិញោមប្រុសស្រីចូលរួមត្រេកអររីករាយត្រេកត្រអាលមានន័យថាញោមព្រមទទួលស្គាល់ថាអ្វីដែលហ៊ុនសែនធ្វើត្រឹមត្រូវរឿងទី1រឿងទី2មានន័យថាញាតិញោមព្រមឲ្យគេរំលោភមកលើបូរណភាពទឹកដីរបស់ខ្លួនបើញោមចូលរួមមានន័យទី3ថាញោមព្រមឲ្យគេរំលោភសិទ្ធិយកសិទ្ធិនៃការធ្វើនយោបាយសិទ្ធិរស់រានដោយស្មើភាពគ្នារបស់ញាតិញោមឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនប្រែជំនួសដូច្នេះយើងមើលក្នុងព្រឹត្តិការណ៍សង្គមខ្មែរបច្ចុប្បន្នហ៊ុនសែនបានដកសិទ្ធិពលរដ្ឋរបស់ខ្លួនដែលទ្រទ្រង់ដោយច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញពលរដ្ឋខ្មែរគ្រប់រូបទាំងប្រុសទាំងស្រីមិនរើសថាអ្នកបោសឬក៏ក្រហមត្រូវបានគំពារនិងគំត្រដោយច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញដែលមិនអាចមានព្រះមហាក្សត្រឬបុគ្គលនាយករដ្ឋមន្ត្រីឬស្ថាប័នណាមួយហ៊ានដកសិទ្ធិរស់រានមានជីវិតសិទ្ធិបន្តការសិក្សាសិទ្ធិជឿលើសាសនាសិទ្ធិធ្វើសេដ្ឋកិច្ចសិទ្ធិធ្វើនយោបាយគឺគ្មានបុគ្គលណាមួយហ៊ានដកពីពលរដ្ឋខ្មែរទេលើកលែងតែពលរដ្ឋខ្មែរព្រមប្រកាសបោះបង់សិទ្ធិជាពលរដ្ឋកវិតចោលទៅអស់សិទ្ធិធ្វើនយោបាយប៉ុន្តែនៅក្នុងសង្គមបុគ្គលហ៊ុនសែនដែលប្រកាសប្រាប់គេឯងថាឈ្នះរអ្នកចាញ់មិនឃើញដែលជាបង្កើតច្បាប់ពឹងគ្រប់កិច្ចដើម្បីការពារអំណាចដកសិទ្ធិពលរដ្ឋរបស់ខ្លួនដកសិទ្ធិអ្នកតំណែងរបស់ពលរដ្ឋខ្លួនតើហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីឲ្យអ្នកណាបើនាយករដ្ឋមន្ត្រីខ្មែរធ្វើជានាយករដ្ឋមន្ត្រីការពារខ្មែរការពារសិទ្ធិខ្មែរមិនក៏ដកសិទ្ធិខ្មែរដកសិទ្ធិអ្នកតំណែងគឺតំណែងរាស្ត្រដកសិទ្ធិអ្នកតំណែងគឺក្រមប្រឹក្សាឃុំសង្កាត់ដកសិទ្ធិពលរដ្ឋខ្មែរឲ្យធ្វើនយោបាយព្រោះអ្នកតំណែងរបស់ពលរដ្ឋខ្មែរគឺគណៈបក្សសង្គ្រោះជាតិទាំងប្រមាណអ្នកនោះជាពលរដ្ឋខ្មែរទី1កើតក្នុងនាមពលរដ្ឋខ្មែរទី2កើតក្នុងនាមតំណាងពលរដ្ឋខ្មែរដូច្នេះហ៊ុនសែនបានដកសិទ្ធិពលរដ្ឋខ្មែរដកសិទ្ធិអ្នកតំណាងពលរដ្ឋខ្មែរក្នុងពេលតែមួយដូច្នេះហើយបានយើងហ៊ានលើកជាសំណួរសួរថាតើហ៊ុនសែនឈ្នះអ្នកណាពិតប្រាកដតើហ៊ុនសែនហ៊ានបង្ហាញថាអ្នកណាចាញ់ពិតប្រាកដទេតើហ៊ុនសែនហ៊ានបង្ហាញថាលទ្ធផលអំពីការបានអំពីយុទ្ធសាស្ត្រឈ្នះនឹងទៅលើក្រុមណាទៅលើជាតិសាសនាបើសិនជាបុគ្គលហ៊ុនសែនប្រកាសជាបុគ្គលឈ្នះដោយយុទ្ធធម៌ឈ្នះដោយសុចរិតហើយពិតជានាំផលឲ្យខ្មែរមែនតើហ៊ុនសែនអាចហ៊ានប្រកាសផលធំអំពីជ័យជំនះនឹងឲ្យខ្មែរដឹងសាធារណៈទេសូមហ៊ុនសែនកុំអួតថាឈ្នះពលពតណាពីព្រោះហ៊ុនសែនជាមេកម្មាភិបាលក្នុងពលពតដែរដូច្នេះបើហ៊ុនសែនប្រកាសថាឈ្នះពលពតឈ្នះយ៉ាងម៉េចដែរជាពលពតដែរហ្នឹងធ្វើខ្លួនឯងមានន័យតែចងខ្លួនឯងស្រាយខ្លួនឯងដេកខ្លួនឯងភ្នាក់ខ្លួនឯងទទួលទានខ្លួនឯងឆ្អែតខ្លួនឯងដូច្នេះឲ្យប្រាប់ថាហ៊ុនសែនទទួលទានអំណាចហើយឲ្យប្រាប់ថាខ្មែរឆ្អែតហ្មងខ្មែរអត់ឆ្អែតទេខ្មែរអត់ទទួលទានអំណាចទេហើយបើហ៊ុនសែនថាឈ្នះពលពតឈ្នះយ៉ាងម៉េចបើហ៊ុនសែនជាពលពតដែរហ៊ុនសែនបង្កើតពលពតហើយរំលាយពលពតដោយខ្លួនឯងថាឈ្នះយ៉ាងម៉េចឥឡូវឃើញទេអញ្ចឹងបានអាត្មាចង់បិណ្ឌបាតថាយើងផ្អែកទៅលើកត្តានៃការពិតទី1ហ៊ុនសែនជាមេកម្មាភិបាលទី2ហ៊ុនសែនពិតជាបានផ្លោះព្រំដែនចូលទៅពឹងយួនយួនមកមិនស្របច្បាប់ហើយហ៊ុនសែនទៅពឹងយួនឲ្យចូលមករំដោះខ្មែរក្នុងនាមជាប្រមុខរដ្ឋឬក៏ក្នុងនាមបុគ្គលហ៊ុនសែនបើសិនហ៊ុនសែនទៅហៅយួនចូលមកសង្គ្រោះខ្មែរនៅពេលនោះហ៊ុនសែនជាប្រមុខរដ្ឋឬក៏ហ៊ុនសែនជាព្រះមហាក្សត្រ
ហ៊ុនសែនអនុម័តច្បាប់ចេញពីរដ្ឋសភាព្រមព្រៀងដោយទឹកចិត្តនិងឆន្ទៈពលរដ្ឋខ្មែរឲ្យយួនចូលស្រុកខ្មែរនោះហ៊ុនសែនអត់ខុសទេប៉ុន្តែដំណើរនៃការផ្លោះព្រំដែនចូលទៅស្រុកយួនអូសយួនមកស្រុកខ្មែរតើហ៊ុនសែនធ្វើក្នុងនាមតំណាងប្រមុខរដ្ឋឬក៏ហ៊ុនសែនធ្វើក្នុងនាមបុគ្គលហ៊ុនសែនដូច្នេះមិនអាចនិយាយថាឈ្នះទេហ៊ុនសែនមិនអាចប្រើពាក្យឈ្នះទេព្រោះរលនាកចេញមិនឃើញហើយហ៊ុនសែនមិនអាចយកពាក្យថាឈ្នះពលពតទេព្រោះហ៊ុនសែនជាពលពតដែរហើយហ៊ុនសែនមិនអាចយកថាឈ្នះពលរដ្ឋខ្មែរទេព្រោះពលរដ្ឋខ្មែរអ្នកស្លូតត្រង់ដែរដូច្នេះហ៊ុនសែនយកឈ្នះអ្នកណាហ៊ុនសែនបានឈ្នះអ្នកណាអត់មានទេគឺថារឿងទាំងអស់នឹងរលនាកចេញអត់ឃើញមិនអាចប្រកាសថាឈ្នះទេក្នុងការប្រកួតលើសៃវៀនអ្វីក៏ដោយដែលគេប្រកាសថាមានអ្នកឈ្នះដោយសាររលនាកចេញឃើញប៉ុន្តែហ៊ុនសែនប្រកាសថាគាត់ឈ្នះរលនាកចេញមិនឃើញតែយើងអាចទទួលស្គាល់ថាហ៊ុនសែនពិតជាឈ្នះមែនទេដែលឈ្នះរលនាកចេញមិនឃើញគូហ៊ានប្រកាសថាអ្នកឈ្នះទេអាម៉ាស់ណាស់ចម្រើនពូអ្នកណាដែលហ៊ានប្រកាសថាខ្លួនឯងឈ្នះរលនាកចេញមិនឃើញនឹងគឺអាម៉ាស់សម្បំណាស់ចម្រើនពូកត្តានៃការពិតទី3ហ៊ុនសែនព្រមស្ដាប់បង្គាប់របស់យួនរហូតមកដល់ថ្ងៃនេះបង្កើតតឡាការខ្មែរក្រហមកាត់ទោសខ្មែរក្រហមកាត់តែខ្មែរគ្នាឯងទេមេគំនិតគឺចិនមេគំនិតគឺយួនដែលរៀបចំបង្កើតរបបប្រល័យពូជសាសន៍តុលាការមិនមានសិទ្ធិនិងឆន្ទានុសិទ្ធិសិក្សាទៅលើអ្នកពាក់ព័ន្ធនៅក្នុងរបបប្រល័យពូជសាសន៍ទេគឺហ៊ុនសែនតឡាការហ៊ុនសែនកម្រិតព្រំដែនអោយតុលាការខ្មែរក្រហមធ្វើការសិក្សាតែបុគ្គលណាដែលហ៊ុនសែនចង់ឲ្យសិក្សាស្រាវជ្រាវយកមកកាត់ទោសដូច្នេះកត្តានៃការពិតទាំង3នេះឯងដែលអាត្មាចង់ចម្រើនពរបិណ្ឌបាតឲ្យញាតិញោមកុំទទួលស្គាល់ព្រឹត្តិការណ៍ឈ្នះ3យប់3ថ្ងៃនេះបើញាតិញោមណាទៅចូលរួមហើយនឹងទទួលស្គាល់ព្រឹត្តិការណ៍ឈ្នះនេះមានន័យថាញោមព្រមឲ្យគេរំលោភលើបូរណភាពទឹកដីមានន័យថាញោមឲ្យគេជិះជាន់ជាតិសាសន៍មានន័យថាញោមទទួលស្គាល់លើទង្វើប្រល័យពូជសាសន៍មកនៅឆ្នាំ1975ដល់79នឹងជារឿងត្រឹមត្រូវសម្រាប់ពូជញោមដែរសម្រាប់បងប្អូនញោមដែរដោយមានកម្មាភិបាលហ៊ុនសែននឹងគឺជាការសម្លាប់ដែលត្រឹមត្រូវបើសិនជាការសម្លាប់នឹងមិនត្រឹមត្រូវញាតិញោមមិនគួរចូលរួមព្រឹត្តិការណ៍ឈ្នះ3យប់3ថ្ងៃនោះទេញាតិញោមទាំងឡាយណាដែលបានទៅចូលរួមក្នុងព្រឹត្តិការណ៍3យប់3ថ្ងៃគឺរំលោភលើប្រលឹងរំលោភលើវិញ្ញាណក្ខន្ធពូជសាសន៍របស់ខ្លួនដែលបានស្លាប់ក្នុងដៃកម្មាភិបាលបុគ្គលហ៊ុនសែនណាយកនឹងទៅថ្លឹងឲ្យញោមមុននឹងដើរដំណើរទៅចូលរួមជាមួយនឹងព្រឹត្តិការណ៍3យប់3ថ្ងៃហ្នឹងហើយកត្តានៃការពិតមួយទៀតបន្ថែមលើអតីតដែលអាត្មាបានលើកឡើងគឺហ៊ុនសែនជាបុគ្គលដែលបំរើចវាយនាយដោយស្មោះត្រង់ក្នុងរយៈពេលយូរយើងមើលប៉ែនសវណ្ណដែលមានឆន្ទៈបំរើខ្មែរទោះជាយួនបំពាក់បំពន់មនោគមហើយរឹងឲ្យបំរើសមរភូមិនៅក្នុងទឹកដីខ្មែរក្នុងនៃបំរើមនោគមយួនហាណូយប៉ុន្តែប៉ែនសវណ្ណធ្វើមិនដូចអ្វីដែលយួនចង់បានលើកបន្ទុកហ៊ុនសែនក្នុងរបបទាំង3ដែលអាត្មាធ្លាប់លើកមករបបប្រល័យពូជសាសន៍របបលន់នល់របបសង្គមរាស្ត្រនិយមមានតែរបបហ៊ុនសែននេះទេដែលសម្លាប់ខ្មែរច្រើនជាងគេហើយនឹងធ្វើទង្វើបង្ហាញបំផ្លាញធនធានរបស់ជាតិខ្ពស់ជាងរបបណាទាំងអស់ដូច្នេះបើញាតិញោមមើលឃើញថារបបនេះបំផ្លាញធនធានរបស់ជាតិខ្ទេចខ្ទីបល់បាត់ហើយញោមបន្តទៅចូលរួមគំត្រូលថានេះឈ្នះមានន័យថាញោមមានទឹកចិត្តគំត្រូលការបំផ្លាញរបស់លោកហ៊ុនសែនបើញាតិញោមមិនគំត្រូលទាំងវេនៃការបំផ្លាញទឹកដីបំផ្លាញបូរណភាពទឹកដីរំកិលព្រំដែនយួនចូលពេញស្រុកចិនចូលពេញស្រុកនេះញាតិញោមមិនគួរទៅចូលរួមព្រឹត្តិការណ៍ហ៊ុនសែនទេដែលចេញឲ្យឆ្ងាយឲ្យហ៊ុនសែនធ្វើការក្អាយនឹងចោះឲ្យហ៊ុនសែនសបាយតែឯងចោះប្រកាសតែឯងចោះព្រោះរនេះចេញមិនឃើញថាឈ្នះតែឯងចោះឥឡូវអាត្មាចង់ចម្រើនពរជូនញាតិញោមចេះបើសិនជាចៅក្រមប្រកាសថានឹង
cây lá co hay nâng cây lá co chia cây lá kho tôi ta cây lá kho nâng dụ lệ chanh hay dương mưa khơi nâng phê dương mưa khơi thả caប្រកួត nâng bútប្រកបជាcây lá kho chanh nên bằng dương tôi cây lá co nhiệt nữa chỉ này chứ nè pan tê cây lá hun co hun sen ní chứ bằng chỉ muốn nâng cây lá co hun sen đôi khía cứ cây lá co hun sen luôn em nâng tầm đó để tham gia nâng thả cây lá co hun sen chứ bằng nâng cây lá co hun sen đôi hun sen thêm mi cầm mà bị bán thêm mi Pol Pot rất tổ yun một bằng Pol Pot hay hun sen thành ra một rừng từng chọc ôi Pol Pot chụp thế đôi sao Pol Pot chia ra hun sen đe hay hun sen thay chia Pol Pot chiaយ៉ាងម៉េចបើhun sen chia Pol Potដែរហ្នឹងតែថ្មនៅតែលើកចម្ងល់ដែរដែលប្រាប់ញាតិញោមថាអោយហ៊ុនសែនហ៊ានប្រកាសរកអ្នកចាញ់ពិតប្រកបមើលអ្នកណាជាអ្នកចាញ់ពិតប្រកបកុំប្រាប់ថាPol Potចាញ់ណាព្រោះឯងជាមីPol PotដែរPol Potមិនចាញ់ទេគឺPol Potព្រមបញ្ចប់ដោយសារហ៊ុនសែនបានចូលយូរហើយបានចប់Pol Potបើហ៊ុនសែននៅតែធ្វើជា Pol Potវាអត់ចប់ទេប៉ុន្តែដោយសារហ៊ុនសែនចូលយូរបានចប់ Pol Potហ៊ុនសែនចូលយូរហើយទៅអូសយូរចូលមកក្នុងបំណងធំបំផុតឲ្យយូរជួយលើកបន្ទុកធ្វើម៉េចឲ្យហ៊ុនសែនខ្លាយជាជនក្បត់ជាតិពុតប្រកបក្បត់ជានិរន្តរ៍គឺហ៊ុនសែនទៅអូសPol Potមកទៅអូសយូរមកដល់ហ៊ុនសែនទៅអូសយូរមកPol Pot nó chọc hay vì ai Pol Pot nó còn đáy rồi bà Hun Sen đấy nè kênh ta Hun Sen thuê trên mình đó ta ô yun mô đòi khổ cho bác đèl khăn dây thả ô yun đòi khổ cho bác thì mới Hun Sen ta vô yun mô mình nên không tầm nang pro mục rượt mình nên không tầm nang rượt thả tị bao ôi chiết xa môi cứ Hun Sen độ chiết tàu pré vô chmô chiết khné tàu pré vô chmôប្រទេសខ្មែរតប្រែដើម្បីយកយូនចូលមកឲ្យយកទឹកដីខ្មែរកត្តានេះការពិតនេះឯងដែលថ្មចង់ឲ្យញោមជីកឲ្យជ្រៅថាតើហ៊ុនសែនទៅពឹងយូននៅពីនោះគិតទៅក្នុងរដ្ឋាភិបាលណាបើហ៊ុនសែនគិតរត់ចូលទៅពឹងយូននៅពីនោះគឺគិតជាPol Potដែរហើយគិតថាគិតរងគ្រោះយូនគិតយូនចាប់គិតដាក់គុកដែរចោះធ្វើយ៉ាងម៉េចបានហ៊ុនសែនអាចមានចោះកិច្ចព្រមព្រៀងអូយូនចូលស្រុកខ្មែរបានបើសិនគ្មានរដ្ឋាភិបាលពិតប្រាកដគ្មានប្រមុខរដ្ឋពិតប្រាកដធ្វើសហប្រតិបត្តិការយកបរទេសឲ្យមកជួយប្រទេសរបស់ខ្លួនទេមិនអាចមកបានទេហើយហ៊ុនសែនចូលនៅពេលនោះទៅពឹងយូនគឺចូលទៅក្នុងនាមបុគ្គលហ៊ុនសែនដូច្នេះហើយបានអាត្មាចង់ចម្រើនពរប្រាប់ញាតិញោមថាបើសិនជាហ៊ុនសែនទៅពឹងយូនដោយខុសច្បាប់ហើយបន្តអនុញ្ញាតឲ្យយូនរំលោភមកលើបូរណភាពទឹកដីខ្មែរ30ឆ្នាំជាងម្ដងហើយនេះគឺជាកំហុសធំណាស់មិនគោហ៊ុនសែនដាក់ឈ្មោះវិមាននឹងថាជាវិមានឈ្នះទេគោដាក់ថាវិមានកំហុសធំព្រោះកំហុសទី1ហ៊ុនសែនឆ្លោះធ្លុយចូលធ្វើPol Potកម្មាភិបាលតាំងពីវីក្មេងកំហុសទី2ហ៊ុនសែនធ្វើជាឆ្មាំការពារព្រំដែនមិនបានការពារព្រំដែនរត់ទៅចូលយួនកំហុសទី3យុហ៊ុនសែនទៅអូយួនចូលមកស្រុកខ្មែរដោយមិនធ្វើត្រឹមត្រូវទៅតាមច្បាប់របស់ប្រទេសហើយហ៊ុនសែនមិនមែនធ្វើក្នុងនាមប្រមុខរដ្ឋមិនមែនធ្វើក្នុងនាមរដ្ឋាភិបាលទាំងអស់នឹងហើយដែលអាត្មាថាគូតែហ៊ុនសែនហ៊ានប្រកាសដាក់អវិមាននឹងថាជាវិមានចាញ់ធំឬក៏វាមានកំហុសធំកំហុសធំណាស់សម្រាប់ជាតិខ្មែរដែលយើងមានបុគ្គលហ៊ុនសែនព្រមបណ្រែយួនហាណូយ30ឆ្នាំហើយមិនចេះអស់សងគុណយួនមិនចេះរួចនេះជារឿងដែលត្រូវយកទៅពិចារណាមិនមែនរឿងត្រូវទៅអបអរសាទរទេញាតិញោមបើអបអរសាទរមានន័យថាគិនត្រូទៅចូលរួមមានន័យថាសហការហើយបើទៅគិនត្រូនឹងសហការមានន័យថាការស្លាប់3លាននាក់របស់ពូជខ្មែរមានពូជញោមដែរសាច់ញោមដែរសាច់អាត្មាដែរគឺសម្រាប់ជារឿងត្រឹមត្រូវបើសិនជាញាតិញោមចង់ធ្វើការបដិសេធថាការសម្លាប់ក្នុងរបបបល្ល័ង្កពូជសាសន៍ជារឿងមិនត្រឹមត្រូវមិនគួរទៅចូលរួមព្រឹត្តិការណ៍ហ៊ុនសែនទេបើទៅចូលរួមមានន័យថាគិនត្រូបើទៅចូលរួមមានន័យថាសហការបើសហការមានន័យថាគេកាប់សម្លាប់នៅក្នុងសម័យជាតិ9ជារឿងត្រឹមត្រូវចម្រើនពុជជារឿងត្រឹមត្រូវព្រោះញោមទៅចូលរួមគិនត្រូដែរដូច្នេះហើយកុំឈឺចាប់នឹងបាត់បង់ពូជសាសន៍ណាចម្រើនពុកុំឈឺចាប់នឹងហ៊ុនសែនសម្រាប់ពូជខ្លួនឯងឲ្យគេសម្លាប់ទៅព្រោះយើងទៅគិនត្រូគេដែរ
នេះរឿងដែលអាត្មាចង់ចម្រើនពរប្រាប់ញាតិញោមសូមញាតិញោមស្ដាប់ដោយយកបញ្ញាចំណេះចេះដឹងទៅថ្លឹងថ្លែងកុំយកកំហឹងកុំយកការគំត្រូលស្រឡាញ់នឹងស្អប់យកមកពិចារណាកាលណាយកស្រឡាញ់នឹងស្អប់យកមកពិចារណាមើលការពិតមិនឃើញទេការពិតដូចអាត្មាលើកអញ្ចឹងបើហ៊ុនសែនទៅយកយួនមកក្នុងតំណែងប្រមុខរដ្ឋក្នុងនាមរដ្ឋាភិបាលវាអត់ខុសទេប៉ុន្តែនៅពេលនេះហ៊ុនសែនមាននាយករដ្ឋមន្ត្រីណាហ៊ុនសែនជាពលពតតែជាមេកម្មាភិបាលតាហ៊ុនសែនជាជួនរងគ្រោះតាហើយដែលយើងអាចហៅថាហ៊ុនសែនជាជួនរងគ្រោះជាជួនរងគ្រោះលាកពុតគឺគិតថាយួនចាប់ដាក់គុក20ថ្ងៃគិតថាចូលទៅដល់យួនភ្លាមយួនចាប់គឺដាក់គុកដូច្នេះនៅក្នុងពលពតចង់សម្លាប់គាត់ដល់ទៅដល់យួនចាប់គឺដាក់គុកទេហើយគិតជាជួនរងគ្រោះចង់មកជួយខ្មែរឲ្យរួចផុតពីគ្រោះប៉ុន្តែធៀបពិតហ៊ុនសែនក៏មានកម្មាភិបាលហើយដែលពលពតមើលឃើញថាហ៊ុនសែនប្រុងទៅបណ្ដេយយួនបានពលពតគេចង់សម្លាប់ហ៊ុនសែនចោលហ៊ុនសែនធ្វើជាបោះខ្លួនឯងជាអ្នកសម្លាប់ម្នាក់ដែលកុំឲ្យខ្មែរមើលឃើញក្នុងប្រវត្តិសាស្ត្រថាជាបុគ្គលសម្លាប់ក៏រត់ទៅពឹងយួនមកដោយខុសច្បាប់ហ៊ុនសែនចូលធ្វើកម្មាភិបាលសម្លាប់ខ្មែរក៏ខុសច្បាប់ហ៊ុនសែនចូលទៅអូយួនចូលមករំលោភបរណភាពទឹកដីខ្មែរក៏ខុសច្បាប់ហ៊ុនសែនបន្តក្តោបផ្ដាប់អំណាចពេល79មកដល់សប្តាហ៍ថ្ងៃក៏ខុសច្បាប់ដូច្នេះហ៊ុនសែនខុសបោកវិមាននេះគូហៅវិមានខុសបោកឬក៏វិមានខុសធំហើយបើញាតិញោមទាំងឡាយណាទៅចូលរួមជាមួយនឹងព្រឹត្តិការណ៍3យប់3ថ្ងៃដែលហ៊ុនសែនហៅខ្លួនឯងថាឈ្នះរោនេះចេញមិនឃើញមានន័យថាព្រមគំត្រូលដែលរបស់ពលពតសម្រាប់3លាននេះជាងរឿងត្រឹមត្រូវណាគឺពិចារណាញោមពុទ្ធបរិស័ទគឺឲ្យបានជ្រៅកុំឲ្យចេះតែធ្វើតាមព្រឹត្តិការណ៍តាមមនោសញ្ចេតនាភ្លេចមនសិការបើញាតិញោមជាជនរួមជាតិខ្មែរធ្វើអ្វីចូលរួមតាមព្រឹត្តិការណ៍បំបត្តិមនសិការនឹងឧត្តមគតិជាតិចោលទីបំផ្លាញជាតិស័ក្តិសមណាស់ព្រោះជាតិសាសន៍មួយមិនបានផ្លឹងផ្លេងពិចារណាមិនបានគិតស៊ីជម្រៅរឿងមួយទេអាត្មាសូមផ្ដាំផ្ញើញាតិញោមសូមកុំឈឺចាប់នឹងបរណភាពទឹកដីដែលត្រូវបានទីជិះជឿនសូមកុំឈឺចាប់នឹងការជិះជឿនរបស់ផ្ដាច់ការហ៊ុនសែនសពថ្ងៃបើញាតិញោមមិនចូលរួមចំណែកមានញោមខ្លះអួតថាមានមនសិការស្នេហាជាតិប៉ុនយកពេលទំនេររបស់ខ្លួនសម្រាប់ការសបាយមិនយកពេលដែលខ្លួនទំនេរគឺពីជាតិទេទាំងអស់នេះបើញាតិញោមពូជសាសន៍របស់អាត្មាហ៊ានធ្វើការចំណាយពេលវេលាក្នុងមួយថ្ងៃយ៉ាងហោច 1% នៃ24ម៉ោងគិតគូរអំពីបញ្ហាជាតិចាប់ផ្ដើមបឋមអំពីការស្ដាប់ព័ត៌មានពិតនោះក៏ជាការជួយជាតិមួយចំណែកហើយបើញាតិញោមណាមានលទ្ធភាពជួយជាតិដល់ទៅ 10% ក្នុង24ម៉ោងមួយថ្ងៃហើយចូលរួមសកម្មភាពក្នុងពេលដែលជាតិត្រូវការនោះបានយើងមិនត្រូវឈឺចាប់ទេព្រោះយើងប្រឹងអស់សមត្ថភាពហើយបើដូចសពថ្ងៃនេះមានចាស់ជំនាន់មុនខ្លះក្មេងជំនាន់នេះខ្លះបានត្រឹមអង្គុយអួតខលទូរស័ព្ទមករអ៊ូប្រាប់អាត្មាថាដែលគុណណែអាណិតជាតិខ្លាំងណាស់ប៉ុនអើយនិយាយឲ្យអង្គុយជាមួយថតរូបជាមួយអាត្មាមិនហ៊ានធ្វើសោះអញ្ចឹងបើញាតិញោមខ្លាចដល់ប៉ុណ្ណឹងញាតិញោមមិនហ៊ានលះបង់ពេលវេលាចូលរួមដល់ប៉ុណ្ណឹងការរំលោភលើទឹកដីនិងពូជសាសន៍របស់ញោមកុំឈឺចាប់ព្រោះញោមបណ្ដោយឱកាសឲ្យគេរំលោភដែរបើញោមបណ្ដោយឱកាសឲ្យគេរំលោភដែរសូមកុំឈឺចាប់ណាញាតិញោមប្រុសស្រីឥឡូវអាត្មាដែរមកសហរដ្ឋអាមេរិកថ្ងៃនេះបាន 2-3 រត់ឯងញោមដែរនឹងដែរសម្បំណាស់ដែរហើយយប់នេះទៅម៉ោងប៉ុណ្ណេះនេះមកដល់ Connecticut ស្អែកក្រកទៅ New York វិញធ្វើការទៅនេះបន្តិចទៅនោះបន្តិចជួយជាតិមួយនេះឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តអាត្មាសម្លឹងមើលឃើញថាថ្ងៃចុងឆ្នាំបងប្អូនខ្មែរយើងខ្លះមានលទ្ធភាពទិញសម្បត្តិយន្តហោះដែលលេងឆ្លងទ្វីបប៉ុន្តែប្រព័ន្ធប្រជុំធ្វើកិច្ចការជាតិទៅជាប្រព័ន្ធធ្វើបេសកកម្មដល់ស៊ូបេសកកម្មអីដែលលេងឆ្លងឆ្នាំឃើញទេវាខ្មាស់គេណាញោមថានិតជាតិថាចង់ជួយជាតិមួយណាប៉ុន្តែបើសិនជាយើងធ្វើព្រឹត្តិការណ៍ប្រមូលថវិកាបណ្ដុះបណ្ដាលធនធានមនុស្សអប់រំប្រជាធិបតេយ្យយើងអត់ហ៊ានជួយទេ$10 $20ប៉ុន្តែបើយើងសប្បាយខ្លួនយើងធ្វើបានយ៉ាងច្រើនបំផុតចូលលេងល្បែងមួយយប់100 200ក៏យើងមិនខ្លាចទិញសម្បត្តិដែលលេងឆ្លងឆ្នាំរាប់ម៉ឺនក៏យើងអត់ខ្លាចដូច្នេះទាំងអស់នេះអាត្មាអត់តិទៀនរឿងអ្នកដែលលេងទេព្រោះយើងអ្នកធ្វើការយើង stress ខ្លាំងណាស់យើង stress មិនន័យថាពុតប្រមល់ខ្លាំងណាស់
យើងមានការកវាយកវល់នឹងខួរក្បាលរបស់យើងខ្លាំងណាស់យើងត្រូវដើរលំហែខ្លះប៉ុន្តែអ្វីដែលអាត្មាបានលើកជូនញាតិញោមគឺចង់លើកជូនញាតិញោមថាគួរតែចេះលីលោកយកពេលវេលាមួយចំណែកណាទៅជួយជាតិរបស់ខ្លួនទៅពិចារណារឿងការជួយជាតិរបស់ខ្លួនចំណេញពោហើយបើយើងមិនមានពេលវេលាមិនអាចចំណាយពេលដើម្បីជួយជាតិយើងបានគ្រាន់តែដេកទ្រហោយំអំពីការជិះជាន់របស់ផ្ដាច់ការវាអត់គ្រប់គ្រាន់ទេចំណេញពោអត់เป็นគ្រប់គ្រាន់ទេហើយជាតិសាសមួយនេះល្មមតាគីរំលោភណែជាតិសាសមួយនេះល្មមតាគីបំផ្លាញណែពីព្រោះជនជាតិយើងរវល់ដែលលីងឆ្លងឆ្នាំច្រើនពេកជនជាតិយើងរវល់ចូលកាស៊ីណូច្រើនពេកជនជាតិយើងរវល់ចូល KTV ច្រើនពេកចូលបាររំសបាយប៉ុន្តែបើអាត្មាគិតឲ្យជ្រៅបើជាតិសាសមួយនេះហ៊ានធ្វើការសម្រេចចិត្តឲ្យត្រឹមត្រូវឈប់ចូលបារមួយឆ្នាំសំលុយប៉ុណ្ណាឈប់ទៅកាស៊ីណូមួយឆ្នាំយើងលុយនឹងទៅជួយជាតិចំណេញប៉ុណ្ណាឈប់ចូលកាស៊ីណូឈប់ចូល KTV ការ៉ាអូខេរឹមអបផឹកសបាយសមបាក់ដែលរឹមអបមួយឆ្នាំផឹកមួយឆ្នាំដែលលេងឆ្លងឆ្នាំមួយឆ្នាំបើយើងហ៊ានកាត់មួយឆ្នាំក្នុងរយៈពេល40ឆ្នាំ80ឆ្នាំអាយុកាលរបស់យើងហើយយើងហ៊ានកាត់មួយឆ្នាំទៅឲ្យជាតិយើងហ៊ានកាត់ការចាយវិញមួយឆ្នាំនឹងរីសេលសម្រាប់ជាតិដែរជាតិយើងសល់លុយច្រើនណាស់ញាតិញោមហើយយើងហ៊ានកាត់លុយប៉ុណ្ណឹងផ្ដល់ទៅឲ្យក្រុមណាមួយដែលមានចំហជាតិពិតប្រាកដជួយរុំក្រុមនោះឲ្យធ្វើការអប់រំជាតិពិតប្រាកដជាតិយើងឲ្យមាននាមលុបពៀនបានទេប៉ុន្តែអ្វីដែលអាត្មាលើកទាំងអស់នេះតែជាតិសាសយើងបានធ្វើខ្លះហើយឬនៅ0នៅឡើយញោមដល់ទៅតែលគេបង្ខំណាស់គេដែលគោះទ្វារបានមកមិនមកដោយសុទ្ធចិត្តទេអាទាំងអស់នេះអាត្មាបើនិយាយទៅញោមអាចខឹងព្រោះខ្មែរអាចខឹងនឹងអាត្មាព្រោះនេះជាការពិតកាលណានិយាយការពិតប៉ះចំណុចខ្សោយជាតិសាសមួយគឺគេខឹងហើយប៉ុន្តែបើជាតិសាសនាមួយមានត្រឹមអារម្មណ៍ស្អប់ស្រឡាញ់ខឹងនឹងស្រឡាញ់ទេខឹងនឹងសបាយជាតិសាសមួយនោះប្រកាសជាអន្តរាយហើយបើសិនជាមិនផ្អែកទៅលើកត្តានៃការពិតយកមកត្រេះរិះពិចារណាគេសម្លាប់ជាតិសាសយើងហើយគេរំលោភយកដីយើងហើយដឹងគុណគេ34ឆ្នាំបើគិតម្ដងថ្ងៃនេះតាំងពីការរៀបចំផែនការលេបត្របាក់ទឹកដីខ្មែរយួនមានផែនការ40ឆ្នាំហើយជួនក្បត់ជាតិចាញ់ធំឈ្មោះហ៊ុនសែននេះរៀបចំព្រឹត្តិការណ៍ឲ្យខ្មែរធ្វើបន់ដឹងគុណគេទេបន់7មករាធៀបពិតយើងមិនគួរហៅបន់ទេព្រោះនឹងជាព្រឹត្តិការណ៍រំលោភបំពានជាតិសាសន៍ប៉ុន្តែយើងនៅតែនាំគ្នាពពាកប្រពន្ធតែធ្វើបន់ដឹងគុណយួនធៀបពិតយួនអ្នករំលោភដីឯងសោះនេះមកពីពូជសាសយើងបាត់បង់អានេះហើយញោមបាត់បង់អានេះហើយបើបានជួបគ្នាមានគ្នាតែ5នាក់ក៏មិនស្ដាប់គ្នាដែរអាមួយកាន់ទូរស័ព្ទអាមួយនិយាយរឿងនេះអាមួយនិយាយរឿងនោះការផ្ដល់ពុទ្ធិផ្ដល់ចំណេះដឹងមិនដល់គូក្បាលគិតទេដូច្នេះជំរឿសដែលល្អរបស់អាត្មាគឺអង្គុយនិយាយតាម Facebook អាចគិតស្ដាប់ខ្លះបើដល់ទៅជួបគិតពេលនេះយើងខំបើកឡាន8ម៉ោងទៅរកជួបគិតឆ្លងទៅរត់មួយទៅដល់ជួបគិតនិយាយថាមិនដឹងកតេណាណាដូច្នេះបានអាត្មាគិតថាឧបសគ្គនៅជាមួយពូជសាសមួយដែលអត់មានឧត្តមគតិទាំងកលមនសិការជាតិពិតប្រាកដទាំងណាញាតិញោមដូច្នេះបានហ៊ុនសែនបោកថាឈ្នះហ្នឹងហើយបើហ៊ុនសែនបោកថាឈ្នះខ្លួនឯងអ្នកពលរដ្ឋខ្មែរពិតប្រាកដហ៊ានស៊ូណាចាញ់ពិតប្រាកដចលនាផលឈ្នះនឹងបានទៅណាលទ្ធផលដែលឈ្នះខ្មែរអស់ដីអញ្ចឹងហ៎លទ្ធផលដែលឈ្នះយួនពេញស្រកអញ្ចឹងហ៎លទ្ធផលដែលឈ្នះត្រីទន្លេសាបអស់អញ្ចឹងហ៎លទ្ធផលដែលឈ្នះព្រីខ្មែរដែលគ្របដណ្ដប់ 75% មនោ 0% អញ្ចឹងហ៎ចឹងមិនហ៊ានគូហ៊ានស៊ូណាឈ្នះអញ្ចឹងហ៎រូបភាពនឹងជារូបភាពឈ្នះហ៎អាគាររត់នៅទូទាំងប្រទេសបាត់អស់ហើយតែរូបភាពឈ្នះអញ្ចឹងហ៎មិនក៏មិនហ៊ានស៊ូផងនេះបើសិនតែពលរដ្ឋខ្មែរជាអ្នកមានមនសិការរឹងមាំគេហ៊ានស៊ូបើឈ្នះអស់អាគាររត់ទូទាំងប្រទេសអញ្ចឹងមិនឈ្នះទេបើឈ្នះព្រីឈើ 75% មនោ 0% អញ្ចឹងមិនឈ្នះទេបើឈ្នះបណ្ដឹងពលរដ្ឋខ្មែរចេញពីភូមិឋានរបស់ខ្លួនមិនឈ្នះទេបើឈ្នះជានឹងយួនពេញស្រុកមិនឈ្នះទេមិនគូហៅវាមានឈ្នះទេគូហៅវាមានកំហុសធំហើយកំហុសទាំងអស់នឹងកើតឡើងប៉ុណ្ណឹងហើយនៅទៅហ៊ុនសែនតងឲ្យទៅចូលរួមរឹម3យប់3ថ្ងៃរឹមដាច់កជើងចោលក៏មិនខ្វល់ចេញពីរឹមមកវិញជិះម៉ូតូបោកគ្នាងើបតាមដងផ្លូវក៏អត់ឆ្ងល់អត់ខ្វល់ឃើញទេអញ្ចឹងត្រូវយកអារឿងនេះទៅត្រេះរិះពិចារណាដោយសារការផ្សាយនេះច្រើនម៉ោងបន្តិចហើយខ្ញុំកណាអាត្មាចង់វិលទៅរកការបញ្ចប់ប៉ុន្តែមុនបញ្ចប់ទាញចំណុចទី2ឲ្យញោមស្ដាប់ហ៊ុនសែនបានប្រកាសក្នុងថ្ងៃបង្កើតព្រឹត្តិការណ៍ក្លែងក្លាយពាក្យឲ្យឈ្នះនោះថា
សូមជួនបរទេសគុំបង្កើតកំហុសមកលើជាតិសាសន៍ខ្មែរជាលើកទី3គិតថាកំហុសទី1ធ្វើរដ្ឋប្រហារកំហុសទី2គ្រប់គ្រងពលពតអ្នកដែលបានធ្វើពលពតហ៊ុនសែននឹងហើយអ្នកធ្វើចម្រើនពរហើយអ្នកដែលបំផ្លាញការបោះឆ្នោតដោយគោលការណ៍ប្រជាធិបតេយ្យហ៊ុនសែននឹងហើយអ្នកធ្វើទៅអំណាចប្រជាធិបតេយ្យប្រទេសសេរីគេស្នើសុំឲ្យហ៊ុនសែនបោះឆ្នោតគោរពឆន្ទៈពលរដ្ឋគោរពគោលការណ៍ប្រជាធិបតេយ្យបោះឆ្នោតដោយស្មើភាពតម្លាភាពសេរីនិងយុត្តិធម៌ហើយបើសិនជាហ៊ុនសែនគោរពគោលការណ៍នេះគេបើកទីផ្សារអើយហើយបើហ៊ុនសែនបន្តបណ្រែយួនបណ្រែចិនមិនគិតពីសិទ្ធិពលរដ្ឋមិនគិតពីឆន្ទៈរបស់ពលរដ្ឋមិនគោរពតាមគោលការណ៍ប្រជាធិបតេយ្យគេអត់ចង់ឃើញទេគេដាក់ទណ្ឌកម្មហ៊ុនសែនមិនមែនដាក់ទណ្ឌកម្មពលរដ្ឋខ្មែរទេដូច្នេះហ៊ុនសែនបានលើកឡើងថាសូមឲ្យបរទេសកុំធ្វើបាបខ្មែរជាលើកទី3តែអាត្មាសូមបិណ្ឌបាតទៅហ៊ុនសែនវិញថាសូមហ៊ុនសែនកុំបន្តបណ្រែចិនតទៅទៀតសូមហ៊ុនសែនកុំបន្តបណ្រែយួនតទៅទៀតហើយក្នុងរបបប៉ុលពតដែលហ៊ុនសែនថាយើងមើលឃើញសម្លេងបំពាក់របស់កម្មាភិបាលគ្រប់គ្រងដោយចិនយើងមើលឃើញគ្រាប់មីនហើយនឹងគ្រាប់កំភ្លើងដែលកម្មាភិបាលកាន់គឺជាគ្រាប់កំភ្លើងផលិតនៅចិនអាវុធគ្រប់គ្រងដោយចិនមិនមែនគ្រប់គ្រងដោយអាមេរិកកាំងមិនមែនអាវុធរបស់បារាំងមិនមែនអាវកម្មាភិបាលបង្កើតនៅទីក្រុងប៉ារីសទេអាវកម្មាភិបាលដែលក្រុមកម្មាភិបាលរបស់ហ៊ុនសែនពាក់គឺបង្កើតនៅទីក្រុងប៉េកាំងជាជំនួយរបស់ចិនដូច្នេះមុនគូហ៊ុនសែនថាសូមកុំធ្វើសូមប្រទេសមហាអំណាចអាមេរិកនិងអឺរ៉ុបកុំធ្វើបាបខ្មែរជាលើកទី3សូមឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយថាចិនមេត្តាគុំមកបន្តបង្កើតរបបប៉ុលពតទី2នៅលើទឹកដីខ្មែរទេបើហ៊ុនសែននិយាយអញ្ចឹងបានត្រឹមត្រូវណែញោមជិញាតញោមមើលតើក្នុងរបបកម្មាភិបាលមេកម្មាភិបាលហើយនឹងពលរបស់ប៉ុលពតនឹងពាក់អាវអាមេរិកកាំងពាក់អាវប៉ុលពតតើហើយគ្រាប់មីនសម្បកខ្ទុះទាំងអស់កំភ្លើងទាំងអស់ផលិតនៅប៉េកាំងតើមិនមែនផលិតនៅទីក្រុង Washington DC មិនមែនបង្កើតនៅទីក្រុងប៉ារីសណាដូច្នេះបើហ៊ុនសែននិយាយថាសូមឲ្យបរទេសកុំធ្វើបាបខ្មែរជាលើកទី2អាម៉ាស់ណាខ្មាស់គេណាហ៊ុនសែនអីក៏និយាយមិនចេះបើកភ្នែកមួយអញ្ចឹងហ៊ុនសែនអីក៏កុហកកណ្ដាលវាលអីអញ្ចឹងហ៊ុនសែនមិនក៏មិនលេខខដែលស្រាតចង្កេតគូតដាក់គេឲ្យថាលេខខហើយអញ្ចឹងជានាយករដ្ឋមន្ត្រីដែលស្រាតក្នុងឆាកអន្តរជាតិអញ្ចឹងនាយករដ្ឋមន្ត្រីអីក៏យកតែសម្ពុតមកបាំងពីមុខបន្តិចគូតកណ្ដាលវាលអញ្ចឹងហើយបានអាត្មាថាបើសិនជាពលរដ្ឋខ្មែរយើងមានមនសិការព្រឹងមុនមានឧត្តមគតិពិតប្រាកដណាអាវីដែលនាយករដ្ឋមន្ត្រីពឹងបោអត់បានទេចម្រើនពរហើយឥឡូវបញ្ចប់ទៅលើប្រធានបទរបស់ខ្ញុំកណាអាត្មាផលដែលបានពីហ៊ុនសែនអ៊ូថាឈ្នះបានទៅយូរហើយចិនទី1ទីផ្សារពិភពលោកពេលដែលគេបិទទ្វារខ្មែរចូលយួននាំផលិតផលទៅលក់ 100% ទី2ពេលដែលប្រទេសខ្មែរទទួលសម្ពាធសេដ្ឋកិច្ចអន្តរជាតិយួនវៃលុកនិងចិនវៃលុកដូច្នេះបំណងធំរបស់ហ៊ុនសែនដែលបង្កើតយុទ្ធសាស្ត្រឈ្នះគឺចិញ្ចឹមចិននិងចិនយួនសូមញាតិញោមគុំស្រមើស្រមៃនិងគុំយល់ច្រឡំថាប្រទេសមហាអំណាចចិនជួយខ្មែរចិនមិនដែលបានធ្វើស្រែទាំងយប់ទាំងថ្ងៃបានអង្គរឹបរយលានតនហើយព្រួលពលរដ្ឋចិនទទួលទានបបរដឹកអង្គឲ្យខ្មែរទទួលទានទេធ្លាប់តែមានពលរដ្ឋខ្មែរធ្វើការតាំងពីវីកូម៉ាធ្វើទាំងយប់ទាំងថ្ងៃបានស្រូវរឹបរយលានតនខ្មែរទទួលទានបបរចិនទទួលទានបាយក្នុងប្រវត្តិសាស្ត្រមានតែខ្មែរទេចិនខ្មែរចិនក្នុងរូបភាពទី1ធ្វើស្រែបានដឹកទៅឲ្យចិនតង់កប៉ាល់ទឹករូបភាពទី3ទីផ្សារសេដ្ឋកិច្ចរបស់ផុនខ្មែរដែលត្រូវខ្មែររស់ចិននិយមដូច្នេះញោមទាំងឡាយណាមន្ត្រីរាជការទាំងឡាយណាដែលយល់ថាចិនខ្មែរចិនជួយខ្មែរជាការវង្វេងស្មារតីធំណាស់តែធ្លាប់មានប្រវត្តិសាស្ត្រជនជាតិចិនពលរដ្ឋចិនខំធ្វើស្រែហាលថ្ងៃហាលភ្លេងទាំងយប់ទាំងថ្ងៃបានអង្គរឹបរយលានតនហើយពលរដ្ឋចិនទទួលទានបបរដឹកខកឲ្យខ្មែរទទួលទានទេ
អត់មានទេក្នុងប្រវត្តិសាស្ត្រមានតែខ្មែរធ្វើស្រែទាំងយប់ទាំងថ្ងៃធ្វើតាំងពីវិកុមារបានករយលៀនតនដកតង់កប៉ាល់យកទៅចិនមានតែខ្មែរទេចិនតើមានពលរដ្ឋខ្មែរប៉ុន្មានភាគរយទៅបើកទីផ្សារនៅលើទឹកដីរបស់ចិនដើម្បីប្រមូលសេដ្ឋកិច្ចមកខ្មែរវិញអត់មានទេមានតែជនជាតិចិនទេពហុចិនមករស់នៅលើទឹកដីរបស់យើងរហូតដល់មានខ្មែរកាត់ចិនសប្តាហ៍ថ្ងៃនេះមកយកទីផ្សាររបស់ខ្មែរដើម្បីចិញ្ចឹមចិនដូច្នេះអ្នកទាំងឡាយណាដែលយល់ថាចិនខ្មែរគឺជាការវង្វេងមនសិការសូមញាតិញោមកុំបន្តយល់ច្រឡំថាចិនខ្មែរសូមញាតិញោមកុំយល់ច្រឡំថាចិនជួយខ្មែរបើជួយរបៀបជប៉ុនមិនដែលយកអ្វីពីខ្មែរទេយកតែទីផ្សារទេលក់ហុងដាលក់ម៉ូតូលក់ឡានជប៉ុនធ្វើអញ្ចឹងមែនតែផលបានមកខ្មែរជប៉ុនធ្វើអញ្ចឹងមែនតែជប៉ុនក៏ព្យាយាមជួយខ្មែរដោយអិនលក្ខខណ្ឌដែរបើជួយប្រភេទហ្នឹងអត់ខុសទេព្រោះជប៉ុនមិនធ្វើបានមកឲ្យខ្មែរធ្វើស្រែទៅចិញ្ចឹមពួកគាត់ឃើញទេអញ្ចឹងបានរឿងយើងញាតិញោមគួរទៅថ្លឹងថ្លែងពិចារណាផលដែលបានពីព្រឹត្តិការណ៍ឈ្នារបស់ហ៊ុនសែនគឺបានទៅចិនហើយនឹងយួនអ្នកដែលចេញពិតប្រកបខ្មែរអត់ហ៊ានរុករោទេអ្នកដែលចេញពិតប្រកបហ៊ុនសែនក៏មិនហ៊ានប្រាប់ដូច្នេះសូមញាតិញោមបន្តស៊ូលោកហ៊ុនសែនតើហ៊ុនសែនឈ្នះអ្នកណាហ៊ុនសែនឈ្នះយ៉ាងម៉េចបើថាឈ្នះប៉ុលពតហ៊ុនសែនជាប៉ុលពតដែរបើថាឈ្នះខ្មែរនៅតែរងគ្រោះឈ្នះយ៉ាងម៉េចបើថាឈ្នះខ្មែរអត់ដីហើយឈ្នះយ៉ាងម៉េចដូច្នេះបន្តស៊ូហ៊ុនសែនទៅញាតិញោមអញ្ចឹងការផ្សាយរបស់ខ្ញុំកណាធម្មភាពសន្មតទៅដល់ពេលវេលាបញ្ចប់តែប៉ុណ្ណេះហើយនឹងយកសម្លេងហ៊ុនសែនមកចាក់អត្ថាធិប្បាយសារថ្មីម្ដងទៀតព្រោះរឿងនេះជារឿងក្តៅកគុកសម្រាប់ជាតិបើអាត្មាមិនក្រោកឈរនិយាយហើយមិននិយាយឲ្យក្លាហានដូចមកនេះទេខ្មែរនឹងភ្លេចតែរឹមដាច់កកជើងចោលខ្មែរនឹងបន្តទៅរឹម3យប់3ថ្ងៃដោយមិនដឹងខ្លួនខ្មែរនឹងទៅបន្តគំត្រូលរបបផ្ដាច់ការសម្រាប់ពូជសាសន៍ឯងដោយមិនដឹងខ្លួនដូច្នេះបានអាត្មាចាប់ផ្ដើមនិយាយនៅនេះធ្វើដូចលោឡានបន្តិចប៉ុន្តែការពិតណាញោមកុំច្រឡំណាអានឹងពិតណាមិនអាត្មាផលិតទេណាអានឹងពិតប្រកបចម្រើនពរអញ្ចឹងខ្ញុំកណាអាត្មាសូមនមស្ការលានឹងចម្រើនពរលាញាតិញោមប៉ុណ្ណេះចុះ